នារីដែលគេមិនលក់គួរតែជៀសវាងពីអាហារទាំងនេះប្រសិនជាអ្នកតែងតែគេមិនលក់អ្នកមិនគួរបរិភោគអាហារខាងក្រោមនេះឡើយព្រោះវាអាចធ្វើឲ្យអ្នកកាន់តែគេមិនលក់ទី1អ្នកមិនគួរញ៉ាំអាហារដែលមានខ្លាញ់ច្រើនព្រោះវាអាចធ្វើឲ្យក្រពះពោះវៀនរបស់អ្នកដំណើរការមិនប្រក្រតីដែលធ្វើឲ្យអ្នកកាន់តែពិបាកគេងទី2អ្នកមិនគួរញ៉ាំស្រាមុនចូលគេងឡើយព្រោះវាអាចធ្វើឲ្យអ្នកមិនអាចគេងលក់ស្រួលដែលក្រោកឡើងនឹងមានអារម្មណ៍ថានឿយហត់ខ្លាំងទី3អាហារពេលល្ងាចរបស់អ្នកគួរតែបរិភោគកុំច្រើនពេកទើបអាចធ្វើឲ្យអ្នកចូលគេងបានយ៉ាងងាយ